ហ្នឹងហើយសួស្តីបងប្អូននេះសកម្មភាពយើងលេងម៉ោងក្របណាយើងលេងម៉ោងក្របអញ្ចឹងម៉ោងហ្នឹងយើងរាយហើយយើងទុកចោលវាកន្លះម៉ោងទៅ1ម៉ោងអីដើម្បីឲ្យត្រីហ្នឹងវាងើបឡើងគឺជាប់ម៉ោងហើយហើយសាច់ម៉ោងគឺប្រើសាច់ម៉ោងសាច់សំណាញ់អញ្ចឹងណាហើយតិចទៀតយើងចាំមើលអស់គ្នាថា1ម៉ោងហ្នឹងបានត្រីប្រមាណហើយនៅនៅសិតត្រីឆ្លាំងណាត្រីឆ្លាំងត្រីឆ្លាំងត្រីអឺអីគេត្រីរស់ត្រីអីហ្នឹងគឺសិតតែជាប់ហើយដោយសារត្រីពួកហ្នឹងគឺវាក្រាបចុះក្រោមហើយយើងយើងរាយហើយយើងក្របវាទុកទៅទំកន្លះម៉ោងអីគឺវាឡើងមកគឺជាប់ហើយហ្នឹងគេហៅលេងម៉ោងក្របហ៎បងប្អូនណាហ្នឹងហើយហើយតិចទៀតយើងមើលទាំងអស់គ្នាថាមួយម៉ោងហ្នឹងបានត្រីប្រមាណមើលបងបានម៉ានដែរមួយម៉ោងមិញមើល 2គីឡូដែរ ជុំមួយម៉ោងមិញណា ហ្នឹងហើយ ជុំអូជាតិជើយ៉ាមើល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 អូមានអឺ ការយកទៅហូបឯងបង ឲ្យតែឲ្យយក យកនេះយកអាទូចមក យកណា ណាតែតបទូច អានទូចជាងគេហ្នឹង ហ្នឹងហើយហ្នឹងហើយណាតែឲ្យអាធំទេបី យកធំហើយហើយប្រឡងស្អាតជើយ៉ាហើយហើយអានេះលេងយើងលេងម៉ោងក្របណាបងប្អូន ហ្នឹងហើយបងគ្រូបង ម៉ោងក្របមួយម៉ោងប៉ុណ្នេះល្មមមើលមើលអូ ទៅផ្ទះវិញ ស្រែសុតបងប្អូនណាស្រែសុតហ្មង